បាទមេរៀនថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបតែងកំណាព្យដែលប្រើប័ណ្ណពាក្យ9អញ្ចឹងក្នុងប័ណ្ណពាក្យ9យើងដឹងហើយថាក្នុងមួយរបាស់មាន4ឃ្លាហើយក្នុងមួយឃ្លាមាន9ព្យាង្គទាំងអស់បាទនេះគឺតកតងជាមួយនឹងរង្វាស់កាព្យអញ្ចឹងចំណាប់ជួនខ្ញុំសូមបញ្យល់ចូលតែម្ដងដោយមើលកំណត់តាងខាងក្រោមនេះបាទចុចចំណាប់ជួនខ្ញុំចែកជា2គឺជួនក្នុងវគ្គនិងជួនឆ្លងវគ្គបាទហើយយើងមើលកំណត់តាងមកគេដូចជាមិនពិបាកយល់ទេហើយខ្ញុំបញ្យល់តែម្ដងអញ្ចឹងព្យាង្គទីបាទខ្ញុំយល់សំទោសខ្ញុំសូមបញ្យល់អំពីជួនក្នុងវគ្គសិនណាអញ្ចឹងព្យាង្គទី9នៃឃ្លាទី1ជួនក្នុងព្យាង្គទី3ឬទី6នៃឃ្លាទី2ហើយព្យាង្គទី9នៃឃ្លាទី2ជួនក្នុងព្យាង្គទី9នៃឃ្លាទី3ហើយមកជួនក្នុងព្យាង្គទី3ឬទី6នៃឃ្លាទី4បាទនេះគឺជួនក្នុងរបស់ជួនឆ្លងរបស់ព្យាង្គទី9នៃឃ្លាទី4ក្នុងវគ្គទី1ជួននឹងព្យាង្គទី9នៃឃ្លាទី2ក្នុងវគ្គទី2ណាឬវគ្គបន្ទាប់អញ្ចឹងសូមមើលឧទាហរណ៍ណាបាទឧទាហរណ៍បន្ថែមនេះសោះឲ្យសម្លាញ់អញរលឹកនឹកគ្មានភ្លេចពេលយើងលិចក្នុងរបបពតរុស្យាកាចសាហាវប្រិផ្សៃណាស់ក្នុងលោកាវីប្រហាបង្អត់បាយមិនឲ្យឆៃមិនឲ្យយោឆៃបាទអញ្ចឹងមើលព្យាង្គទី9ភ្លេចជួននឹងព្យាង្គទី3ឃ្លាទី2លិចហើយព្យាង្គទី9ស្យាក្នុងឃ្លាទី2ជួននឹងព្យាង្គទី9នៃឃ្លាទី3កាហើយជួនព្យាង្គទី3នៃឃ្លាទី4គឺហាបាទអញ្ចឹងយើងជាប់ចប់ជួនក្នុងវគ្គយើងចូលជួនយើងចូលដល់ជួនឆ្លងរបស់គឺឆៃយើងសល់ឆៃវាសម្លាប់ឈាមជ័រខ្មៅឲ្យបង្ខូចវាប្រដូចថាសម្លាប់ខ្មាំងអប្រៃចុះតើវាជាឈាមជ័រជនជាតិអីបានជាស្ដីបង្វែងថាខ្មៅជាខ្មាំងបាទអញ្ចឹងយើងឃើញជាងឆៃនៅលើថ្នាក់ជាងទី9នៃឃ្លាទី4ក្នុងវគ្គទី1ជួននឹងជាងទី8គឺប្រៃក្នុងឃ្លាក្នុងជាងទី8គឺប្រៃក្នុងឃ្លាទី2ក្នុងវគ្គទី2បាទនេះគឺជួនឆ្លងឆ្លងវគ្គចឹងមើលសូមមើលការសង្ខេបដូចខាងក្រោមនេះគឺសង្ខេបដូចទៅគឺព្យាង្គទី9នៃឃ្លាទី1ជួននឹងព្យាង្គទី3ឬព្យាង្គទី6នៃឃ្លាទី2ព្យាង្គទី9នៃឃ្លាទី2ជួននឹងព្យាង្គទី9នៃឃ្លាទី3ហើយព្យាង្គទី9នៃឃ្លាទី3ជួននឹងព្យាង្គទី3ឬព្យាង្គទី6នៃឃ្លាទី4បាទហើយជួនឆ្លងរបស់ព្យាង្គទី9នៃឃ្លាទី4ក្នុងរបស់ទី1ឬវគ្គទី1ជួននឹងព្យាង្គទី9នៃឃ្លាទី2ក្នុងរបស់ទី2បាទនេះគឺជាការជួនឆ្លងរបស់ហើយសូមមើលបន្តទៀតចង្វាក់អញ្ចឹងបទនេះគេទម្លាក់សំឡេងលើព្យាង្គទី3និងទី6គ្រប់ឃ្លាបាទបរិយាកាសបទពី9ប្រើសម្រាប់សម្ដែងមនោសញ្ចេតនាឬការឆ្លើយឆ្លងលេបខៃបែបស្ដីបន្ទោសកំហកកំហើនជាធម្មតាគេក៏អាចប្រើគ្រប់បរិយាកាសបានដូចជាបទពី7ឬបទពី8ផងដែរបាទចឹងមើលទីហោបន្ថែមមកគេគឺថ្កុលអើយផ្កាថ្កុលអើយអើយថ្កុលផ្កាពុះផាប្រៃរីកពុះប្រៃរឹកពុះព្រឹមញញឹមស្រស់ជួនព្រះពីរីពពកមកស្រណោះមិនដឹងសោះគិតម្លេចបដាប្របាដល់ជួបជួនអរុនរឿងរះពីបុពេភួងម៉ាឡៃមីលីភួងម៉ាឡៃមីលីលៀតក៏ទៀបសល់ជួនចំណោនៅព្រះពីរំភៃដល់រំភៃវល់សែនស្រងល់ស្រស់សល់ស្រងាត់បាត់ស្មារតីថ្កុលអើយអើយថ្កុលផ្កាបុផាព្រឹកចិត្តរលឹកនឹករលេញមិនចេញស្ដីអត់សង្កត់ទៅជាខ្វល់បែកពី3និងស្រដីក្រែងពំបានដូចប្រាថ្នាសានរលឹកនឹករលេចដេកមិនលក់សានវិតកអបសុកបុកក្នុងអរាណិតរលងប្រងរលឹកនឹកថ្កុលផ្កានិងថ្លែងថាឲ្យបានសុកដឹងទុកខ្វល់បាទចឹងស្រង់ចេញពីកម្ពុជាសូរិយាបាទសំទោសស្រង់ចេញពីកម្ពុជាសូរិយាឆ្នាំ1939 1982ដល់1983ទីហោទី2បាទខ្ញុំត្រូវតដាលខ្ញុំសូមបញ្ជាក់តិចតែនេះក្នុងបទពី9នេះដើម្បីឲ្យរត់តែមានសម្រស់និងសូពីរោះក្របីត្រូវបន្ថែមចំណាប់ជួនតកតងគ្នានៅក្នុងឃ្លានីមួយៗទៀតគឺព្យាង្គទី3នៃនឹងឃ្លានឹងទី4បាទព្យាង្គទី6និងព្យាង្គទី7នៃឃ្លាមួយមួយបាទយើជួនឆ្លាស់គ្នានេះស្ពឺរបស់ទីហោចេះបងនេះស្មាចិញ្ចៀនវៀនដុះផុងក្នុងវារីនៅសល់2ទីទឹកស្មានបាន2ធ្នាប់
cho bọ bọ khọc ật sra nghĩa rê nhóp nơ mình chóp chóp rò hốt nơ mình ngóp chóp rò hốt lụt làng bàn chết mình chết bận chết mình đất bất bì rùa chú mô ật ạ miết ụp ạ sạ sẽ rê ráng tiếng bần màn prăng rục riêng chiên ật xói đòi cả hán tra thẻ bán tra thẻ bán bán rùi stúc sốc đùi sma ư bà nì chứng mùi tiết cao tam dũng thông tam khuyến miên tài cò chư cầm đó to tù lắp chắp việt nà cao chiếc nhóm krom đi sĩ buôn đi chá vụ đi chá không thua cá a à, có máy snai hạt chịt và chính người tiện tôi cho mùi nâng cầm nạp bảo vệ bốn nhưng trong bởi rốt nhưng tay được kê chân máu đi star chơi máu cứ vì miên cả chuôn hùng clear cứ chuôn hùng mách cứ như cho chiên tị bấy chuôn hùng chiên tị buôn tới hay chiên tị muối chuôn hùng chiên tị bờ lứ không clear mình muốn cứ thời trang mắt cứ bro tại mặt đó mà chính tại thôi chúng mình đang gặp dụng bảo biệt phòng buồn nick kim sâu mình chọc tại trong nick bất sân chỉ bốn bốn mình chỉ ngon trong bậc cao lắm lúc sâu mình sẽ dễ khảo mình đang khăn cầm đi hỡi thì chẳng có sâu chúng tôi ở nhà kia chụp trên cả sắc xá nâng miên sắc phiệp là o tiếng ở khnề bà sâu mọc quần.